តតែលេង account bot ចឹងมันនឹកឃើញពីឆ្នាំ2019 2017និយាយទៅបើមាន skin កាលហ្នឹងមកដើមមាន skin មួយណាគឺលេងកាភ្លើងតែមួយហ្នឹងទេមួយ game 10 game 20 game ក៏លេងតែកាភ្លើងមួយហ្នឹងដែរដោយសារអត់មាន skin ជាក់ស្ដែងដូចវីដេអូក្នុង game នេះចឹងគឺខ្ញុំលេង account bot មែនតែនមកគឺអត់ skin សោះមានតែ skin ស្នប់មកដើមគុណដែលគ្នាចាំមើលខ្ញុំរើសបាញ់ឲ្យដល់គ្នាមើលហើយវាក៏ជួយរំលឹកអនុស្សាវរីយ៍ខ្ញុំដែរនេះយើងខ្ញុំក៏ចូលសាកលេងវាមួយបែប4បែបរែងនេះគ្មាននេះយើងឥឡូវរែង bot មិនក៏នៅមានមនុស្សណាគ្នាយើងមនុស្សទឹកដៃមកមកបាញ់យើងងាប់ហ្នឹងដល់គ្នាអត់បានទេលីសាអត់បានហើយមិនបានឆ្ងល់ថាប្រូឡាមិនបានលេង account bot ចឹងកាលមុនលេង account លយសឹងអីគ្រាន់បើដែរឥឡូវវិញលេង account bot ចឹងយេអត់លេង account bot មិនបើលុ hero ឲ្យគេអស់បាត់ហើយ លក់ account game អស់អាលីងអ្នកគ្នាយើងលក់ឲ្យទាំងបោះទាំងខ្លួនឯងទៀតនេះអើយ set ខ្លាំងមែនតើបើគ្នាយើងណាមាន account ចង់លក់ឲ្យប្រូឡាអីអ្នកនរគ្នាអាច chat មកបានលក់ឲ្យលុយភ្លាមភ្លាមសោះហ្នឹងហើយក៏ពិបាកខ្លាំងម៉េះគ្នាយើងហើយអត់មានអាណិតប្រូឡាអីបន្តិចប្រូឡាទិញ account ឲ្យលុយភ្លាមភ្លាមសោះហ្នឹងក៏អត់ហ៊ានយកមកលក់ខ្លាយប្រូឡាបោកប្រូឡាចេញប៉ុណ្្នឹងហើយនៅខ្លាយប្រូឡាបោកទៀតគិតមិនទេអ្នកនរគ្នាហើយអាអីអាំង chat មកបើឯងបោកមែនហឹមបោកមកចេញមុខប៉ុណ្ណានៃប៉ុណ្ណេះឯងចង់ប្តឹងចាប់តាគុកមកគ្នាយើងប្តឹងខ្ញុំមកខ្ញុំសុកចិត្តទទួលកំហុសបើសិនជាខ្ញុំបោកអ្នកនរគ្នាហើយមិនមែនសុកសុកប្រូឡាណាមកលេង account bot ឲ្យអ្នកនរគ្នាមើលចឹងរំលឹកអនុស្សាវរីយ៍អូអាចគូទីគេគ្នាយើងខ្ញុំចង់លេង account លយលយឲ្យគ្នាយើង account bot ចឹងអត់ចង់លេងទេយល់មែន ហើយសួរគ្នាយើងមើល account bot ចឹងហ៊ានលេងមកខ្ញុំហ្នឹងអ្នកនរគ្នាសំខាន់ទឹកដៃខ្ញុំការខ្លាំងមែនតើអញ្ចឹងទៅគឺ bot ពេញចិត្តហើយអ្នកនរគ្នាអើយចប់ហើយខ្ញុំហើយបើតាមការស្ទាបស្ទង់និងការពិសោធន៍របស់ខ្ញុំមកថាអ្នកនរគ្នាគឺអត់ចង់លេងមកខ្ញុំមិនត្រូវបើសិនជាខ្ញុំមាន account ប៉ុណ្ណឹងប្រហែលជាអត់មានអ្នកលេងទេគឺប្រហែលគឺអត់តែម្ដងអ្នកនរគ្នាគឺអត់មានអ្នកលេងជាមួយស្ទើរតែសោះហើយខ្ញុំអត់ដឹងគិតអីក្នុងខ្លួនអ្នកនរគ្នាហើយខ្ញុំគិតអីខ្ញុំសួរតែខ្លួនឯងខ្ញុំគិតអីខ្ញុំលក់ account ខ្លួនឯងនេះអស់ account លេងហើយអ្នកនរគ្នាមាន account លេងហើយឲ្យខ្ញុំលេងមួយសិនមកខ្ញុំខ្ចីលេងសិនអ្នកនរគ្នាឲ្យសូម្បីតែ account bot ក៏ចេញវីដេអូអ្នកនរគ្នាមើលដែរមិនធម្មតាទេគ្នាយើងខ្ញុំខានធ្វើវីដេអូមួយថ្ងៃឯងត្រូវអ្នកនរគ្នាហើយនេះគឺជាវីដេអូទី5ហើយអ្នកនរគ្នាក៏ទី4នេះខ្ញុំភ្លេចបាត់ហើយអ្នកនរគ្នាជួយ comment ប្រាប់ខ្ញុំម្នាក់មួយផងអ្នកនរគ្នាហើយអ្នកនរគ្នាមើលលេងលេងទៅទឹកដៃគឺដូចតែអ្នកគ្នាគ្រាន់ថាយើងដូររូបរាង hero អីចឹងណា hero នោះអាក្រក់មើលវិញនៅគ្នាស្កតានឹងមាន skin នេះគ្នាយើងតែខ្ញុំដល់អត់កើតបានដល់ណាគ្នាយើងហើយមានអាអូនមួយនោះបាន chat មកសួរថាបងកាលចែកពេជ្រទៀតខ្ញុំចែកឥឡូវឲ្យអ្នកទាំងអស់គ្នាកុំភ័យខ្ញុំគ្រប់ follow របស់ខ្ញុំគឺខ្ញុំចែកឲ្យអ្នកទាំងអស់គ្នាហើយអូខ្ញុំភ្លេចប្រាប់អ្នកនៅក្នុង YouTube ដែលអត់ដឹងថា page របស់ខ្ញុំឈ្មោះគឺឈ្មោះប្រូឡាអ្នកទាំងអស់គ្នាអញ្ចឹងកុំភ្លេចចូលទៅ follow ម្នាក់មួយដើម្បីឲ្យគ្រប់ follow របស់ខ្ញុំខ្ញុំនឹងផុសចែកពេជ្របវលឈ្មោះទៀតហើយអ្នកទាំងអស់គ្នាហើយនឹងហើយទោះបីតែខ្ញុំមាន account bot នេះប៉ុន្តែខ្ញុំពិតជានឹកអនុស្សាវរីយ៍ពីមុនពីមុនមែនតើអ្នកទាំងអស់គ្នាកាលពីឆ្នាំ2018 2019ហ្នឹងណានិយាយទៅទម្រង់2018 2019គឺ account ចឹងមែនអ្នកទាំងអស់គ្នាប៉ុន្តែយើងលេងបែបជុំគ្នាលេងអត់មានប្រកាន់រាងប្រកាន់អីទេអត់ដូចឥឡូវទេអ្នកទាំងអស់គ្នាហើយខ្ញុំមើលទៅខ្ញុំពិតជានឹកវាខ្លាំងមែនតើអ្នកទាំងអស់គ្នាបើសិនជាចេញមកពីមុននឹកពីមុនគឺលយខ្លាំងមែនតើខ្ញុំពិតជាហើយនិយាយថាយើង remove អាថ្មីចេញយកមកដាក់ចាស់ចូលអ្នកទាំងអស់គ្នាមើលទៅវាពិតជាលយហើយមើលពីណាគេខ្លះចូលចិត្តសេរីចាស់អ្នកទាំងអស់គ្នាសេរីចាស់ក៏អាវវាក៏លយលយដែរណាអ្នកទាំងអស់គ្នាមិនធម្មតាណាសេរីថ្មីថ្មីសុំចាញ់ណាអ្នកទាំងអស់គ្នាហើយចង់ដឹងថាអ្នកទាំងអស់គ្នាណាចង់ឲ្យខ្ញុំលេង server ចាស់អ្នកទាំងអស់គ្នាអាច Free Fire ទៅតែចេញ2018ហ្នឹងណាអ្នកទាំងអស់គ្នាខ្ញុំនឹង download វាមកលេងណាអ្នកទាំងអស់គ្នាហើយបើសិនជាអ្នកទាំងអស់គ្នាណាចង់ឲ្យខ្ញុំលេង Free Fire សេរីចាស់2018ដែលទៅតែចេញខ្ញុំនឹងលេងឲ្យអ្នកទាំងអស់គ្នាមើលនៅវីដេអូក្រោយគ្រាន់តែអ្នកទាំងអស់គ្នា comment ម្នាក់មួយមកប្រាប់ខ្ញុំថាឲ្យខ្ញុំលេងឬក៏អត់ហើយខ្ញុំលេងបែបសប្បាយសប្បាយទេអ្នកទាំងអស់គ្នាកុំប្រកាន់ខ្ញុំអីគឺខ្ញុំធ្វើវីដេអូ relax relax ឲ្យអ្នកទាំងអស់គ្នាមើលដើម្បីលំហែអញ្ចឹងណាទោះបីតែវា skin វាអត់មានមែនប៉ុន្តែការលេងរបស់ខ្ញុំគឺដើម្បីឲ្យអ្នកទាំងអស់គ្នាមើលការនិយាយរបស់ខ្ញុំគឺខ្ញុំព្យាយាមធ្វើឲ្យវាល្អដើម្បីឲ្យអ្នកទាំងអស់គ្នាងាយមើលអញ្ចឹងណាអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាដែលចូលទៅចូលមកកុំភ្លេចជួយចុច like និង subscribe channel YouTube ថ្មីរបស់ខ្ញុំម្នាក់មួយមកខ្ញុំទៅតែរៀនធ្វើទេអ្នកនរគ្នាដើម្បីកម្លាំងចិត្តណាហើយយ៉ាកន្លែងនេះគឺខ្ញុំបាញ់បានមកខៀទៀតហើយអ្នកនរគ្នាគឺសិតតែមនុស្សគ្នាយើងអត់មានបទេគ្នាយើងហើយបាញ់ឈឺខ្លាំងមែនទែនហើយមួយយ៉ាងទៀតគឺអ្នកនរគ្នាមិនដឹងមិនអត់សំខាន់ពួកអត់នឹងមើលដូចដឹង map ចឹងអ្នកនរគ្នាគេបាញ់ខ្ញុំមុនរហូតគឺខ្ញុំមិនដែលបានឃើញគេមុនទេគេបាញ់ខ្ញុំមិនខ្ញុំដឹងអ្នកនរគ្នានិយាយទៅគឺវ៉ាវមែនទែនអ្នកនរគ្នា account bot ទេណាប៉ុន្តែការលេងមនុស្សបាញ់ឈឺចំយ៉ាយគ្នាយើងអាហ្នឹងមកពីយើងអត់មាន skill ឬក៏មិនអ្នកទាំងអស់គ្នាអៅក្រ level 3ឯអ្នកទាំងអស់គ្នាខ្ញុំចង់តែបាញ់មិនឈ្នះគ្នាយើងដោយសារទឹកដៃរបស់ខ្ញុំនៅមានកម្រិតដែរអ្នកទាំងអស់គ្នាហើយមានគ្នាយើងខ្លះជាច្រើននៅ comment ប្រាប់ខ្ញុំនៅក្នុង TikTok ថាខ្ញុំលេងការលេងអីជេរខ្ញុំជេរអីយ៉ាងនេះខ្ញុំអត់ដែរប្រកាន់ទេអ្នកទាំងអស់គ្នាដោយសារទឹកដៃរបស់យើងយើងលេងឬសមត្ថភាពរបស់យើងអញ្ចឹងយើងកុំប្រកាន់ប្រឆាំងមួយគេស្រែកដាក់គេបើគេនិយាយ ប្រាប់តែយើងបាញ់អន់យើងក៏សាធុកទៅតែខ្ញុំទទួលស្គាល់ថាខ្ញុំបាញ់អន់បើសិនជាបាញ់បាញ់ខ្លាំងបាញ់បាញ់ខ្លាំងតែបាញ់ទៅកុំជេរខ្ញុំអីអ្នកនរគ្នាអាចប្រើពាក្យសម្ដីនេះបានអ្នកនរគ្នាបើសិនជាអ្នកនរគ្នាណាដែលជួបគេណាដែលចរិតចឹងមកនិយាយមួយយើងអ្នកនរគ្នាគឺយើងប្រើចិត្តត្រជាក់យើងនិយាយមួយគេស្រួលស្រួលទៅយើងកុំឈួតមួយវាអ្នកនរគ្នាអាណាឈួតឲ្យវាឈួតទៅវាទៅព្រោះអីយើងលេងអីដែលជាយើងគ្នាយើងយើងធ្វើវីដេអូហ្គេមដើម្បីសប្បាយជាការស្រឡាញ់របស់យើងអ្នកនរគ្នាយើងមិនមែនកប់ចិត្តអ្នកណាទេអ្នកទាំងអស់គ្នាខ្ញុំគ្រាន់តែចង់និយាយអញ្ចឹងទេដល់ពេលនឹកឃើញនៅក្នុង TikTok ចង់ខឹងណាស់អ្នកទាំងអស់គ្នានិយាយមែនណាវាថាវាបាញ់ខ្លាំងវាបាញ់អីហ្នឹង hero វាល្អលយលយអញ្ចឹងទៅអាហ្នឹងវាសុំលុយម៉ែវាទិញអីអញ្ចឹងទៅយើងលេងលើ hero សមត្ថភាពរបស់យើងលុយរបស់យើងយើងខំរកត្រូវហើយអ្នកគ្នាអញ្ចឹងទៅយើងលេងដើម្បីសប្បាយយើងលេងដើម្បីមានមិត្តភ័ក្តិមានបងប្អូនដែលយើងស្គាល់គ្នាយើងជួបជុំគ្នាយូរយូរលេងម្ដងមានន័យធម្មតាតាចឹងហើយគ្នាយើងកុំខ្វល់ច្រើនពេកអ្នកនរគ្នាយើងធ្វើវីដេអូជ្រាលជ្រាលដល់អ្នកទាំងអស់គ្នាបានមើលអីចឹងណាអ្នកនរគ្នាហើយកន្លែងនេះគឺអស់មនុស្សហើយអ្នកនរគ្នាខ្ញុំចាប់ផ្ដើមរត់លេងមើលទីតាំងហើយដោយសារខ្ញុំអត់សូវស្គាល់តំបន់ map ថ្មីនេះទេអ្នកនរគ្នាគឺខ្ញុំលេងទំបានយ៉ាងច្រើន10ដងគ្នាយើង map មួយនេះខ្ញុំអត់ដែលបានលេង map នេះទេគឺខ្ញុំទៅ down មកលេងទេ map នេះហើយគ្នាយើងណាស្គាល់ទីតាំងនឹងតំបន់នេះដែរអ្នកទាំងអស់គ្នាគឺខ្ញុំលេងនៅលើ Free Fire Max គ្នាយើងហើយខ្ញុំដើររកមនុស្សយូរពេកក៏ខ្ញុំកាត់វីដេអូមកនៅកន្លែងបាញ់គ្នាទៅមួយអ្នកគ្នាមើលថាខ្ញុំលេងមិនណាអ្នកគ្នាគឺ Scar អត់ skin ហើយនឹង Scar មាន skin គឺពិបាកលេងមែនតើអ្នកគ្នាគឺខុសគ្នាឆ្ងាយអញ្ចឹងមិនគេតម្រូវឲ្យមាន skin ណាគ្នាយើងនិយាយទៅវាអត់ skin បាញ់មកចិត្តទេអ្នកគ្នាបាញ់ឆ្ងាយគឺ7 8 7 8បាញ់មួយវាអត់ឈ្នះទេគ្នាយើងសំខាន់មានអារម្មណ៍ថាវាមើលឃើញ map អ្នកទាំងអស់គ្នាវាមនុស្សទេអ្នកនរគឺវាបាញ់ខ្ញុំមុនទាំងអស់គ្នាយើងខ្ញុំអត់ได้បាញ់បានវាមុនគ្នាគ្នាបាញ់មុននឹងមកដល់ណាគ្នាយើងឃើញអត់ខ្ញុំបោកតកព្រាវព្រាវទៀតខ្ញុំមើល map គ្នាអូគ្នាយើងហើយសាហាវហើយយ៉ាវីដេអូខ្ញុំធ្វើតែប៉ុណ្្នឹងទេអ្នកគ្នាសង្ឃឹមថាអ្នកគ្នាកុំភ្លេចជួយ like និង subscribe channel ថ្មីខ្ញុំម្នាក់មួយខ្ញុំនឹងព្យាយាមធ្វើវីដេអូល្អៗអ្នកទាំងអស់គ្នាមើលម្ដងទៀតណានេះយើងហើយខ្ញុំគ្រាន់មករំលឹករឿងអនុស្សាវរីយ៍ចាស់ៗនៅក្នុងហ្គេមឲ្យអ្នកទាំងអស់គ្នាបានដឹងអញ្ចឹងណាអ្នកទាំងអស់គ្នាអញ្ចឹងអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាដល់ចប់ណាអ្នកទាំងអស់គ្នា។